្រៀមណាត្រៀមការសម្ដែងយកបន្តជាប់ទៅរហូតដល់ពេលគាត់ចុះមកដល់ខាងក្រោមបងយន្តការខេមរៈភូមិន្ទជាឆ្អឹងខ្នងដ៏រឹងមាំលើការរួមគ្នាការសកម្មក្នុងការការពាររដ្ឋាភិបាលទឹកដីការពារសន្តិសុខជាតិណាដល់ណៃកងពលតោតពិសេសឆាត់ចូល911โอเคบองខាងសមរភូមិនឹងនិយាយចាប់ដើមជាមួយស្គរក្រុមមួយនេះខ្ញុំចាប់ដើម1 2 3ស្គរស្គរខាងមុនបាទ1 2 3ខាងស្ដែងโอเคครับท่านนี้อ่ะ